សង្ស័យកញ្ញាតែនតផលនិងគូស្នេហ៍កំពុងតែថត Pre-Wedding ក្រោយធ្លាយសកម្មភាពមួយនេះតារាសម្ដែងស្រីថៃតែនតផលនិងនានាណាក៏ដឹងថាពេលនេះនាងកំពុងតែមានទំនាក់ទំនងស្នេហាជាមួយនឹងសិទ្ធិហៃសូម្នាក់គឺលោកប្រណៃផនប្រផាពេលនេះស្នេហារបស់អ្នកទាំងពីរហាក់បីដូចជាកំពុងតែផ្អែមល្ហែមនឹងគ្នាខ្លាំងណាស់ស្ទើរតែធ្វើឲ្យមហាជនមើលមិនដាក់ក្រសែភ្នែកតែម្ដង ដែលឡែកនៅថ្ងៃទី14ខែកញ្ញាឆ្នាំ2021កន្លងទៅនេះតារាស្រីតែវណ្ណតផលនិងគូស្នេហ៍គឺពិតជាធ្វើឲ្យមហាជនបើកភ្នែកធំធំនិងសង្ស័យតែម្ដងថាអ្នកទាំងពីរអាចនឹងមានដំណឹងល្អឆាប់ឆាប់ក្រោយពីនាងបានបង្ហោះរូបមួយសន្លឹកដោយភ្ជាប់ជាមួយនឹង caption ថា Only in a relationship with time that space exists ខណៈពេលនេះដែរក៏មានមហាជនអ្នកគាំទ្រជាច្រើនអ្នកបានចូលទៅខមមិនសួរនាងថាអ្នកទាំងពីរកំពុងតែថត Pre-Wedding មែនទេបើទោះបីជាយ៉ាងណានេះគ្រាន់តែជារូបភាពនិងការសង្ស័យរបស់មហាជនតែប៉ុណ្ណោះការពិតយ៉ាងណានោះគឺនៅពុំទាន់មានការចេញបកស្រាយពីសម័យខ្លួនទាំងពីរនោះទេ ចាប់មកបងប្អូនទាំងអស់គ្នាចាសសម្រាប់ព័ត៌មានខ្លីទី1នេះគឺពិតជាគួរចាប់អារម្មណ៍ខ្លាំងមែនតើតកតងទៅនឹងកញ្ញាតៅណតផលនិងគូស្នេហ៍ចាសដោយការពិពេលថ្មីៗនេះគឺនាងបានបង្ហោះរូបភាពមួយសន្លឹកដែលធ្វើឲ្យមហាជនជាច្រើនកំពុងតែសង្ស័យថានាងនិងគូស្នេហ៍ប្រហែលជាកំពុងតែថត Pre-Wedding ហើយមើលទៅចាសដែលអ្នកទាំងពីរនឹងត្រៀមចូលរោងការនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះហើយក៏មិនដឹង ចាស់ហើយសម្រាប់ព័ត៌មាននេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសន្ដាប់ក៏ដូចជាទស្សនាព័ត៌មានទី2ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងតារាស្រីថៃជើងចាស់អិនថងប្រសុំទំលាយពីមូលហេតុមួយដែលនាងអាយុ44ឆ្នាំហើយនៅមិនទាន់រៀបការ នៅនាងអែនថងប្រសុំគឺជាតារាសម្ដែងថៃជើងចាស់ដូចឆ្នាំនិងមានសមត្ថភាពម្នាក់នៅក្នុងពិភពសិល្បៈដែលបច្ចុប្បន្នតារាស្រីរូបនេះមិនត្រឹមតែជាតារាសម្ដែងប៉ុណ្ណោះទេនាងក៏ជាអ្នកដឹកនាំរឿងម្នាក់ដូចឆ្នាំផងដែរដែលឡែកងារមកមើលពីជីវិតឯកជនវិញកន្លងមកនេះគេបានដឹងថាតារាស្រីអែនថងប្រសុំមានគូស្នេហ៍រួចហើយដោយនាងនិងគូស្នេហ៍បានតាក់ទងគ្នាអស់រយៈពេលជាង 18 ឆ្នាំមកហើយក៏ប៉ុន្តែគេមិនទាន់លេចឮដំណឹងពីនាងថានឹងកាន់ដៃគូស្នេហ៍ចូលរោងការនាពេលណានោះឡើយរហូតមានមហាជនជាច្រើនឆ្ងល់ថានាងអែនថងប្រសុំមានអាយុ 44 ឆ្នាំទៅហើយហើយអ្វីនៅមិនទាន់គិតគូររឿងរៀបការទៀតជុំវិញរឿងរ៉ាវខាងលើនេះតារាសម្ដែងស្រីអែនថងប្រសុំកន្លងមកក៏ធ្លាប់បានចេញមុខបញ្ជាក់ដែរហើយនាងក៏បានលើកឡើងថានាងកំពុងតែរវល់ជាមួយនឹងការងារសិល្បៈខ្លាំងណាស់ ហើយដរាបណានាងមិនទាន់ដកឃ្លាពីការងារសិល្បៈរួចនោះទេគឺនាងមិនរៀបការនឹងយកកូនជាដាច់ខាតចាបងប្អូនទាំងអស់គ្នាចានេះគឺជាមូលហេតុដែលមហាជនជាច្រើនតែងតែឆ្ងល់ថាតើហេតុអីតារាស្រីអែនថងប្រសុំអាយុ 44ឆ្នាំហើយនៅមិនទាន់រៀបការទៀតចាគឺនាងបានបកស្រាយដោយសារតែនាងជាប់រវល់ជាមួយនឹងការងារសិល្បៈខ្លាំងពេក ចាសហើយសម្រាប់ព័ត៌មានខ្លីនេះដែរគឺបានឈានដល់ទីបញ្ចប់ហើយចានាងខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្ដាប់ក៏ដូចជាទស្សនាព័ត៌មានទី3ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី3នេះគឺតកតងទៅនឹងស្ងាត់ស្កាត់លោកវែនិងកញ្ញាបាឡាកាន់ដៃគ្នាធ្វើរឿងមួយផ្អល់អស់អ្នកគ្រប់គ្រង ដោយដែលប្រិមត្តបានជ្រាបរួចស្រាប់ហើយថាតារាសម្ដែងប្រុសរូបសង្ហាលោកវាសកលវត្តនិងតារាសម្ដែងស្រីជួមុខកញ្ញាបាឡារនីគឺជាគូស្នេហ៍ដ៏ផ្អែមល្ហែមមួយគូដែលតែងតែបង្ហាញភាពស្និទ្ធស្នាលនិងគ្នានៅលើបណ្ដាញសង្គមពុំសូវជាដាច់នោះឡើយបើទោះបីជាសម្ដែងនៅប៉ុស្តិ៍ទូរទស្សន៍ផ្សេងគ្នាក៏ពិតមែនតែវាពុំមែនជាឧបសគ្គសម្រាប់គូស្នេហ៍ដ៏ស័ក្តិសមមួយគូនេះនោះឡើយ បច្ចុប្បន្នស្ថានភាពនៃការរីករាលដាលនៃជំងឺកូវីដ-19ហាក់ពុំទាន់មានភាពធូរស្បើយនោះទេនៅក្នុងនោះគេក៏ឃើញមានការចូលរួមពីសិល្បករសិល្បការិនីល្បីៗជាច្រើនដើម្បីរួមគ្នាបរិច្ចាគថវិកាទិញវ៉ាក់សាំងចាក់ជូនប្រជាជនដែលឡែកងារទៅមើលគូស្នេហ៍តារាថៃគឺលោកវ៉ានិងកញ្ញាបាឡាវិញក៏មិនអោបដៃឈរមើលដូចគ្នាដោយថ្មីៗនេះ ពួកគេបានចូលរួមបរិច្ចាគថវិកាមួយចំនួនធំជូនទៅមូលនិធិដើម្បីទិញវ៉ាក់សាំងចាក់ជូនប្រជាជនថៃផងដែរ
នៅក្នុងនោះអ្នកទាំងពីរបានចូលរួមបរិច្ចាគនៅទឹកប្រាក់ចំនួន 423,794.14 បាតដែលស្មើទៅនឹងប្រមាណជាង 10,000 ដុល្លារសហរដ្ឋអាមេរិកឯណោះជាមួយនឹងការជួយបរិច្ចាគនិងចេះឈឺឆ្អាលទៅកាន់សង្គមបែបនេះតារាប្រុសស្រីមួយគូនេះគឺទទួលបានការសរសើរពីសំណាក់អ្នកគាំទ្រក៏ដូចជាមហាជនថៃជាច្រើនផងដែរចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានខ្លីទី3ដែលតាក់ទងទៅនឹងលោកពែនិងកញ្ញាបឡាចានៅពេលនេះគឺបានឈានដល់ទីបញ្ចប់ហើយនាងខ្ញុំសូមបង្រៀនរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានស្ដាប់ក៏ដូចជាទស្សនាព័ត៌មានទី4ដែលជាព័ត៌មានចុងក្រោយទាំងអស់គ្នាចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី4ដែលជាព័ត៌មានចុងក្រោយចាសសម្រាប់ព័ត៌មានទី4នេះគឺតាក់ទងទៅនឹងខុសត្រូវគ្នាតែ2ថ្ងៃប្តីប្រពន្ធលោកឆៃរយុទ្ធបង្ហាញក្តីស្រឡាញ់ឲ្យគ្នាយ៉ាងរំភើបក្នុងថ្ងៃខួបកំណើតកាលពីថ្ងៃទី9ខែកញ្ញាឆ្នាំ2021កន្លងទៅមហាជនអ្នកគាំទ្រតារាចម្រៀងឆៃរយុទ្ធប្រកាសជាបានជ្រាបមកហើយថាលោកទើបតែបង្ហាញក្តីស្រឡាញ់យ៉ាងផ្អែមល្ហែមអបអរថ្ងៃកំណើតរបស់ភរិយាគឺអ្នកនាងសៃចន្ទឌីនៅក្នុងនោះលោកឆៃរយុទ្ធក៏បានរៀបចំកម្មវិធីថ្ងៃកំណើតភរិយាដល់ទៅ2ដងដោយនៅពេលដែលលោកបានរៀបចំនំខេកយ៉ាងសាមញ្ញជូនភរិយានៅឯចំការនឹងពេលល្ងាចលោកបានចាប់បង្កើតភាពរ៉ូមែនទិកដោយនាំភរិយាទៅញ៉ាំអាហារពេលល្ងាចនៅហាងទំនើបមួយផងដែរយ៉ាងណាមិញរំលងបានប្រមាណ3ថ្ងៃពោលគឺនៅថ្ងៃទី12ខែកញ្ញាឆ្នាំ2021កន្លងទៅក៏ជាថ្ងៃកំណើតរបស់លោកឆៃវរៈយុទ្ធពេញម្ដងដែលភ្លាមនោះអ្នកនាងសាយច័ន្ទឌីដែលជាភរិយាក៏មិនភ្លេចថ្ងៃកំណើតស្វាមីដូចគ្នាដោយភរិយារបស់លោកឆៃវរៈយុទ្ធក៏បានតបស្នងក្តីស្រឡាញ់ភ្លាមៗដោយអ្នកនាងបានរៀបចំថ្ងៃកំណើតជូនស្វាមីវិញពោពេញទៅដោយសុភមង្គលមិនត្រឹមតែប៉ុណ្ណោះអ្នកនាងសាយចន្ទឌីក៏បានបង្ហោះសារពោពេញទៅដោយក្តីស្រឡាញ់ជូនចំពោះលោកឆៃវរៈយុទ្ធដែលជាស្វាមីថារីករាយថ្ងៃខួបកំណើតប្តីស្រឡាញ់ថ្ងៃទី12ខែ9ឆ្នាំ2021ឆៃវរៈយុទ្ធអូនសូមជូនពរបងឲ្យមានសេចក្តីសុខសុខភាពល្អសំណាងល្អនិងជោគជ័យទាំងការងារកំពុងមាននៅក្នុងដៃនិងការងារថ្មីថ្មីទាំងអស់ I love you so much my beloved husband ជាការពិតតារាចម្រៀងប្រុសប្រចាំផលិតកម្ម Sunday លោកឆៃវរៈយុទ្ធចាប់តាំងពីបានរៀបការសាងគ្រួសារយ៉ាងមានសុភមង្គលព្រមទាំងទទួលបានចំណងដៃកូនស្រីដ៏គួរឲ្យស្រឡាញ់ម្នាក់មកគឺធ្វើឲ្យលោកទទួលបាននៅគ្រួសារដ៏ពេញលេញមួយនៅក្នុងជីវិតហើយគ្រួសាររបស់លោកក៏ត្រូវបានចាត់ទុកថាជាគ្រួសារគំរូនៅក្នុងសិល្បៈទៀតផងចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានខ្លីទី4ដែលតាក់ទងទៅនឹងលោកឆៃរយុទ្ធនិងភរិយារបស់លោកគឺអ្នកនាងសាយចន្ទឌីចានៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានស្ដាប់ក៏ដូចជាទស្សនានៅរាល់ព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចាហើយប្រសិនបើមានកំហុសខុសឆ្គងដែលកើតឡើងនៅត្រង់កន្លែងណាមួយដោយអចេតនានោះក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា